បាទថ្ងៃនេះមកតាមដានបំពុយបន្តិចដោយសារបំពុយកូនភ្លាមភ្លាមហ្នឹងយើងត្រូវតាមដានវាថ្ងៃហ្នឹងបានជាថ្ងៃទី3អញ្ចឹងបន្ទាប់ពីកើត3ថ្ងៃហើយយើងមើលទៅសុខភាពសុខភាពកូនគឺល្អបំពុយនេះគឺចេះបាទថែទាំកូនឲ្យកូនបើគ្រប់គ្រាន់ណាវាប្រែសបល់ហើយបងប្អូនណាវាប្រែសបល់ពីក្រហមមករៀងខ្មៅបន្តិចហើយដោយសារវាបានបើគ្រប់គ្រាន់ណាអញ្ចឹងយើងមើលការលូតលាស់របស់វាគឺវាប្រែប្រួលអញ្ចឹងបានន័យថាកូនហ្នឹងគឺ នៅទាំងអស់ហើយអត់មានបញ្ហាទេដោយសារវាបានបើគ្រប់គ្រាន់ណាអញ្ចឹងការបង្កកំណើតរបស់សត្វកណ្ដុរយើងតាមដានអញ្ចឹងហើយវាញាស់មកបានតែ2 3ថ្ងៃហើយវាទទួលបានការបើពីមេហើយវាប្រែប្រួលហើយពេលណាប្រែប្រួលសបអញ្ចឹងបានន័យថាកូនហ្នឹងវាបានបើគ្រប់គ្រាន់អញ្ចឹងវានៅទាំងអស់ហើយបើកូនណាដែលអត់បានបើហ្នឹងគឺវាទៅហើយតែមួយថ្ងៃពីរថ្ងៃវាទៅហើយបាទអញ្ចឹងបំពុយនេះថែសារកូនល្អកូនលើកទី1កូនបានច្រើន8គ្រាប់បាទមើលវាចេះថែទាំកូនចាប់កូនទៅដាក់ខាងក្រោមវាវិញទៀតណាបាទវាខ្លាចយើងយកកូនវាឃើញទេបាទកូនបើមិនសើមិញពណ៌ឡើងក្រហមថ្ងៃហ្នឹងប្រែពណ៌ខ្មៅអញ្ចឹងការចិញ្ចឹមកណ្ដុរនេះគឺទទួលបានផលលឿននេះឆាប់ប្រែប្រួលបងប្អូនណាពីមួយថ្ងៃទៅមួយថ្ងៃយើងតាមដាននោះវាប្រែប្រួលប្លែកពីមុនវាប្រែប្រួលលឿនណាថ្ងៃនេះគឺថ្ងៃទី3អញ្ចឹងថ្ងៃទី3យើងថតទៅវាប្រែប្រួលអញ្ចឹងអញ្ចឹងការតាមដាននៃការវិវត្តរបស់សត្វកណ្ដុរយើងតាមដានចង់ដឹងមើលតើវាកើតមួយថ្ងៃមួយថ្ងៃហើយកាលណាវានៅអញ្ចឹងហើយគឺនៅទាំងអស់ហើយវាបានបើបានអីអញ្ចឹងវាថែទាំកូនបានគ្រប់គ្រាន់ល្អអញ្ចឹងទៅវានៅហើយមីខ្លះកូនមួយថ្ងៃហ្នឹងគឺកូនទៅវិញខ្លះទៅវិញអស់វាអត់ចេះថែទាំកូនណាវាជូនចុះជូនឡើងដាច់ទឹកដោះកូនហ្នឹងទៅហើយបាទមីនេះល្អវាចេះថែទាំកូនណាឃើញ8គ្រាប់នៅ8គ្រាប់មើលវាចេះពំលាក់កូនណាបាទគួរឲ្យស្រឡាញ់ការចិញ្ចឹមយើងមើលទៅឃើញគួរឲ្យស្រឡាញ់ខុសពីកណ្ដុរវាតាមវាស្រែតាមបឹងតាមអីបងប្អូនណាកណ្ដុរយើងចិញ្ចឹមគឺយើងដាក់ក្នុងអាងត្រឹមត្រូវមានចំណីអីគ្រប់គ្រាន់អញ្ចឹងទៅណាចំណីអីស៊ីគ្រប់គ្រាន់ណាមានចំណីមានអីគ្រប់គ្រាន់អញ្ចឹងទៅអញ្ចឹងវាស៊ីហើយវាផឹកទឹកបើកូនអញ្ចឹងទៅបាទអញ្ចឹងកូននៅទាំងអស់ហើយបំពុយបំពុយអើយមើលកូនបើគ្រប់គ្រាន់វើយកូនឆ្លោះឆ្លោះមានការចិញ្ចឹមណាស្រួលជាងការចិញ្ចឹមសត្វកណ្ដុរទេបងប្អូនណាដោយសារការចិញ្ចឹមគឺមិនពិបាកទី1ហើយសត្វកណ្ដុរគឺមិនងាយឆ្លងនឹងជំងឺផ្សេងផ្សេងទេវាធន់នឹងជំងឺបាទទី1ទី2ធន់ជំងឺហើយស្រួលចិញ្ចឹមចំណីស៊ីដូចតមន់ដែរណាមានស្រូវមានពោតចំណីសម្រាប់លាយអញ្ចឹងចំណីស៊ីដូចតមន់ទាដែរទេហើយវាស៊ីតិចแบบស៊ីតិចជាងមន់ទាស៊ីតិចហើយយើងទទួលបានផលច្រើនមើលកូនវាណាបានកូន7 8គ្រាប់អញ្ចឹងណាកូនច្រើនហើយឆាប់ធំតាំងពីកើតមកដល់ឥឡូវនេះអាយុ29ថ្ងៃបាទអាយុ29ថ្ងៃហ្នឹងឃើញទេធំធំហ៎1 2 3ខាំហ្នឹងមួយឡើងចូល3ខាំណាអញ្ចឹងការចិញ្ចឹមសត្វកណ្ដុរនេះគឺស្រួលហើយបានផលឆាប់រហ័សបងប្អូនណាទីផ្សារល្អបងប្អូនអើយឲ្យតែមានកណ្ដុរឲ្យគេអត់ខ្វះទេបាទកណ្ដុរពូជកណ្ដុរសាច់ឲ្យតែយើងមានអញ្ចឹងគ្មានអ្វីស្រួលជាងការចិញ្ចឹមសត្វកណ្ដុរទេវាធន់នឹងជំងឺមិនងាយឈឺទេចំចាប់ពីមួយអាងពីរអាងឥឡូវឡើងដល់40 50អាងហើយដោយសារវាកើនពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងដោយសារកណ្ដុរវាកើតមួយខែកើតពីរដងបងប្អូនណាកើតពីរដងអញ្ចឹងបងប្អូនដែលចង់បានពូជកណ្ដុរបងប្អូនអាចអ្នកតំណងមកបាននៅខាងកសិដ្ឋានតេហូនមានពូជកណ្ដុរសម្រាប់ចែកម្លែកបងប្អូនយកទៅចិញ្ចឹមបន្ត OK អរគុណច្រើនគ្រួសារគេនេះមានសមាជិករហូតទៅដល់3បន្ថែមទៀតដោយសារឈុតនេះឈុតញី2ឈ្មោះ1ឥឡូវមានកូន3ហើយកូនហ្នឹងធំធំអស់ហើយមិនទាន់បែកដោយសារឃើញមីនេះមិនទាន់ផើមមិនទាន់កូនបន្តទៀតអញ្ចឹងចាំមានតម្លាក់បន្តយើងយកចេញណាបាទកូននេះមានអាយុមួយខែ5ថ្ងៃណាធំធំណាបាទធំធំកូនចង់ប៉ិនមេណាកូនដោយសារវានៅជាមួយគ្នាមានសេចក្តីសុខវាអត់ខំគ្នាអត់រករឿងគ្នាកូនធំធំអស់ហើយហ្នឹងកូនចិត្តប្រពន្ធញីប៉ិនមេបាវាហើយណាមេបាវាធំធំណាបងប្អូននេះគីឡូធំមែនតើហ្មងគីឡូ VIP មេបាវាសឹងគីឡូ2 3ខាំបាន1គីឡូ2ខាំនេះបាទមេនេះ1គីឡូ1ខាំនេះ1គីឡូហើយកូនគូអាយុ8ហើយប៉ុន្តែមិនទាន់បែកដោយសារវានៅមួយគ្នាមានក្តីសុខវាអត់រករឿងគ្នាអត់ខំគ្នាបាទយើងទុកម្ដុំជាមួយគ្នាអញ្ចឹងទៅហើយគ្រួសារមានក្តីសុខ